សិនមកបងប្អូនមានស្បែកមុខជន់ស្នាមអត់ខ្មៅស្បែកមុខខ្មៅស្រអាប់និងស្បែកសមកស្មើគ្នាវីដេអូនេះគឺសម្រាប់បងប្អូនរូបមន្តបំបត្តិស្បែកមុខជន់ដែលមានប្រសិទ្ធភាពបំផុតសម្រាប់មុខសកាត់បន្ថយរបួសខ្មៅក្រោមភ្នែកស្នាមមុននិងធ្វើឲ្យស្បែកភ្លឺថ្លាជាងមុនអ្វីដែលបងប្អូនត្រូវការមានដូចជាដំឡូងបារាំងមួយដុំធំឥឡូវនេះយើងត្រូវជូតដំឡូងបារាំងជួយកាត់បន្ថយការផលិតមេឡានីនជួយឲ្យស្បែកភ្លឺថ្លាបំបត្តិរបួសខ្មៅក្រោមភ្នែកនិងបំបត្តិស្បែកមុខជន់រួចហើយត្រងយកទឹកសារធាតុប្រឆាំងអុកស៊ីតកម្មនិងប្រឆាំងនឹងការរលាកជួយកាត់បន្ថយរបួសខ្មៅក្រោមភ្នែកធ្វើឲ្យប្រសើរឡើងនូវពណ៌សម្បុរលើស្បែកនិងកាត់បន្ថយជំងឺរួចហើយយកទៅដាក់ចម្អិនដោយបើកភ្លើងតិចៗបន្តកូររហូតទាល់តែបងប្អូនទទួលបានល្បាយដែលខាប់ល្មមចាវ៉ាសេលីនបងប្អូនអាចបន្ថែមប្រេងដូងឬទឹកឃ្មុំជំនួសឲ្យវ៉ាសេលីនក៏បានដែរវ៉ាសេលីនជួយផ្ដល់សំណើមដល់ស្បែករួចហើយទុកឲ្យត្រជាក់បន្ទាប់មកចាក់ចូលទៅក្នុងខ្លោងបងប្អូនអាចដាក់ទឹកបន្ថែមទៀតប្រសិនបើវាខាប់ពេកសូមរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតរួចទុកចោលរយៈពេល25នាទីរួចលាងទឹកចេញកុំភ្លេចលាបឡេឬប្រេងផ្ដាសំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសម្រាប់រូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជប់គ្នាសម្រាប់លទ្ធផលឆាប់តែមុខរបស់បងប្អូននៅមើលទៅសភ្លឺថ្លាគ្មានជាងបីហើយបញ្ហានៅលើផ្ទៃមុខរបស់បងប្អូននឹងកាត់បន្ថយពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំប្រកាសថាបងប្អូននឹងឃើញផ្លែតាំងពីការប្រើប្រាស់